ចេញក្រៅពីក្តារខៀនណាចេញក្រៅក្តារខៀនគឺមានន័យថាតម្រង់ទៅរកមុខមុខយើងហ្នឹងណាមុខយើងអ្នកមើលហ្នឹងចឹងហើយបានគ្រូប្រើចុចសញ្ញាចុចហ្នឹងគឺមកមុខសញ្ញាខ្វែងគឺទៅក្នុងនេះគឺជាសញ្ញាសម្រាប់សម្គាល់ឲ្យដឹងថាមកចេញក្រៅឬក៏ចូលក្នុងតើនេះយើងចេញក្រៅឬចូលក្នុងគឺសញ្ញានឹងឯងបាទគូរូបបញ្ជាក់បាទសំណួរទី2សំណួរខណាសំណួរខគេរកអីសំណួរខកូនមើលតទៀតសំណួរណាសំណួរខចូលពន្យល់ថាហេតុអ្វីបានជាល្បឿននៃប្រូតុងមានតម្លៃថេណាចូលពន្យល់ហេតុអ្វីបានជាល្បឿននៃប្រូតុងមានតម្លៃថេបាទតោះពន្យល់ទាំងអស់គ្នាបង្ហាញណាពន្យល់ឬក៏បង្ហាញពន្យល់ណាពន្យល់ថា V នឹងថេយើងប្រើវិធីសាស្ត្រអីដើម្បីឲ្យទៅបង្ហាញថាពន្យល់ថាណាបង្ហាញថាពន្យល់ថា V ថេសំណួរនេះធ្លាប់មាននៅវិញ្ញាសាទីប្រហែលនេះគ្រូអត់ចាំណា